Okay, just to recap what we did just before lunch. Và quan trọng là cũng đầu tiên là tôi BC nhà xa đọc nhà xa thì cả được việc là việc học cái Shared the marketing messages that I came up with for Rapid Football. và chắc là xa thì quan ban đi trong sạch như chạy tổ với ba lưới bảo quát muốn trên cái sáng quan ban điều tra là đưa của ban thì mới chạy tổ với quay đất quay ở đó hay quay cà phê rồi phải là quan trọng một chỗ trên cái sáng của ban là này. Bringing together the actions and the thoughts that I want my customers to think and do. Và chắc có cái quy trình nó đúng tháo bằng quát chặt bạn ở trên những cái điều như sao trên nó bán. Remember, once you have your marketing messages completed, use them over and over and over again. Sau đó lúc trong trang đã tha nó quay lại như một cái bàn xa sầm đọc nhà xa xa nói xôm ra viên mà nó hoàn toàn tiền nó không thể tải lại. This is good because that means you don't have to do that work over and over again. Và cứ lúa cái chui lúa cay như thế nhưng mà phải thực nói cái này đó là Just use the same messages again. và đã ghi trong trang này. And we also talked about looking at your business categories and see where you have an advantage over Và your dưới có competitors. bao giờ chơi con bán nó tại còn vì trong môi trường nước ta mình nuôi nó ai nuôi người ta chỉ nói mùi nát để dương biên còn mang mình có trên này rồi thì chúng có dưới những ai vào thì nó cũng phải viết. And that should be part of your thoughts and actions. Và cái cô thầy chia với những cái được phần đó còn đấy. And your marketing messages, the messages you communicate. Và cái này của chúng ta bao nhiêu rồi nhà càng thấy dùng của mình. All right. So I'm going to ask that maybe you create your marketing messages after our course, so we're not going to do it today. Ok, phải chia to cái lúc ấy thì nãy phía trong ca nó kết hợp phi xa để tôi cho một ca nhà để chúng ta phi cao phi cái này cũng như thế và phi như thế này. And as you come up with them, feel free to send them to me either on WhatsApp or email, and I'm happy to share my thoughts. Và tôi có biết lưu ai kết khơi hết lưu ai nhà email một nhóm làm vậy email càng cao để bạn muốn hay nhóm mình chạy về còn phi ở nó đi bỏ những cái thằng của mình. So now we're going to talk about sales. Và thì nó có cái dân đến cứ tôi phi ở cả lúc. And sales is a message and delivery, like we talked about just before lunch. Và cả lúc của Việt Nam sau bia đối với phí thì muốn phí chuyển sáng hay phí như chia ca trái và các chủ nào những cái làm lúc này. So the message is what we were just talking about. Sáng cứ vậy chúng ta dậy buôn năm tiền. So you'll already have those when you get to start planning your sales. Và cứ nhớ là cũng có tại bên xa lúc thì sang hai một cái gì chặt tạo lúc là có. So let's talk about delivering your message. Thì lấy gieo phi ca dương nhà xa lúc ca là tệ chung là dương trong vẫn là phi cũng có dưới. Because that's what I believe sales is. It's delivering your marketing message. Và cứ trong chi tiết ca lúc cái ca là gì chạy lấy xa là tệ chung ca là quay ca tiếp với nhiều bạn ca là tiếp. Delivering the message and asking for the sale. Và bây chạy xa ở quát ai tình của những bạn ca. Once again, always remember to ask for the sale. Và số trong trang tham tới là xua là bây giờ ca lúc ca nói. So I think sales should be a plan or a process. Nhưng mà ca lúc mua tài chưa khai ca nhưng chưa đồng nào ca mua được hai thứ tự bán. It's something that you plan to do on a regular basis. Và cứ chia khai ca cho đồng nào ca là luôn mình tôi chỉ được trắng. And you can have multiple types of sales plans. Và lúc những ai biết khai ca và ca lúc bây giờ được thế. You can have a general sales plan, Lúc ai và ca bán chỉ được khai ca lúc tung tới. which is something that you do on an ongoing basis. Và nó ca tôi ca lúc khi một phía được tôi muốn. Or you can have a specific sales plan. Rồi cô lúc ai và ca chỉ được khai ca lúc giờ chạy lẹ. Or maybe there's something special happening with your business. Đó cũng là cam bên các đi xe đi có về đi xe là nó ở căn là ai lúc. For example, if you're going to launch your business, that should have its own specific sales plan. Bạn có tha lúc nâng viên cho chặt ai ca lúc chắc cũng là viên về việc chạy lẹ thì có tu lên nào với chạy lẹ thì cũng chọn trên cái là con. Or if you're adding a product or have a special promotion, that should have its own plan as well. Rồi cô lúc bật hai mà mình cao cho cả loại xây cũng tại vì hai ca chạy lẹ được thì nó mình. So let's talk about a general sales plan. Và lấy cái gì ông phi sầm rái và tới ông phi hai ca lúc tu tay sẵn.
So this is where you take your marketing messages, the 3 messages that you came up with, បាទនេះហើយគឺជាកន្លែងដែលគ្រូនឹងប្រើសារដែលគ្រូបានបង្កើតឲ្យ that reinforces your brand. បាទដើម្បីឲ្យជំរុញដល់ម៉ាកយីហោរបស់គ្រូឲ្យគេបានស្គាល់កាន់តែខ្លាំង And these messages impact every interaction with your customers. បាទហើយសារនេះវានឹងមានផលឆ្លើយតបឬក៏មានឥទ្ធិពលទៅលើរាល់សកម្មភាពនៃការណែនាំរបស់ business group ជាមួយអតិថិជន And I like it if you actually put it on a calendar where you say, I'm going to have these things go out at certain times. ហើយខ្ញុំចូលចិត្តបើសិនបើលោកគ្រូបានកំណត់អំពីពេលវេលាជាក់លាក់ដែលលោកគ្រូនឹងចាប់បានធ្វើនៅពេលណានៅថ្ងៃខែដាក់ច្បាស់ៗមក There are even programs that you can use that will automate your messages going out at certain times. បាទក៏មានកម្មវិធីមួយចំនួនដែលយើងអាចប្រើបានដែលអាចជាវិធីផ្ញើសារទៅកាន់អតិថិជនផងដែរ And you can create templates for your អាច messages បង្កើតជាគំរូតាមបាទ that you use over and over so visually they look the same. បាទដែលលោកគ្រូអាចប្រើម្ដងហើយម្ដងទៀតជាការកត់ត្រាអាចប្រើដែរពីម្ល៉េះ design ប្រមាណទៀត And this is something that should go on all the time with your business. បាទនោះជាអ្វីដែលលោកគ្រូតែមានប្រើបន្តរហូតដល់របស់បាទ A specific sales plan is calendar based as well, but it has a start and an end date. បាទផែនការជាក់លាក់សម្រាប់ការលក់គឺលក់ទៅតាមការកំណត់លើប្រតិទិនបាទដែលមានថ្ងៃចាប់ដើមនិងថ្ងៃបញ្ចប់ច្បាស់លាស់ The messaging might be tweaked, it might be altered a little bit, but it's pretty much the same as you always use. បាទហើយការផ្ញើសារយើងធ្វើជាដដែលដោយសារតែយើងបានបង្កើតហើយ And then maybe the delivery might be different than normal, but in a similar way. បាទហើយការផ្ញើសារប្រងឡើងនេះគឺសម្រាប់វិទ្យុបាយយើងផ្ញើសារគឺអាចជាវិទ្យុបាយដែរ So for example, let's say you're going to launch your business. បាទឧទាហរណ៍ថាលោកគ្រូនឹងចាប់ផ្ដើមដំណើរការអាជីវកម្មរបស់គ្រូ You want to have a pre-launch plan, គឺលោកគ្រូអាចរៀបចំជាផែនការមុនការចាប់ផ្ដើមដំណើរការ you want to have a launch plan, ហើយនឹងផែនការសម្រាប់ការចាប់ផ្ដើមបាទពេលចាប់ផ្ដើមនេះ and then post-launch ហើយបន្ទាប់ពី messaging. ចាប់ផ្ដើមគូមានផែនការមួយទៀតដែលក្រោយចាប់ផ្ដើមមានផែនការមួយទៀត In the US, it's often common to have a soft opening, នៅក្នុងសហរដ្ឋអាមេរិកគឺជាទូទៅគឺតែតែមានគេហៅថាសាកបងបាទបានចំពោះសាកបងអត់តែព្រីឲ្យគ្រប់ព្រីទៅបាទ which means you're open for business, បាទជាការដែលបើកអាជីវកម្មដំណើរការ but then after a few weeks, you have a grand opening. បាទបន្ទាប់ពីសាកបងមកពី3សប្តាហ៍យើងបើកផ្លូវការតែម្ដង Because opening your business is such a big deal, you might as well do it twice. បាទពីព្រោះថាការបើកដំណើរការអាជីវកម្មជាសម្បូរហ្នឹងវាជារឿងដ៏ធំអញ្ចឹងយើងអាចធ្វើពីរដង And so that's similar to this. Your messages are going out, hey, I'm starting a business. បាទសម្រាប់ការធ្វើនេះគឺជាការបង្ហាញថាឥឡូវខ្ញុំបានផ្ញើសារចេញទៅថាខ្ញុំចាប់បានបើកអាជីវកម្មហើយនេះខ្ញុំលុបនេះខ្ញុំអញ្ចឹងលោកអ្នកចាប់បានដឹងហើយ And once you launch, hey, I started a business, it's open. បាទគឺដំណើរការហើយអាចមករកទិញបានហើយខ្ញុំមាន And then, hey, guess what? I started a business. So you're talking about it constantly. បាទអញ្ចឹងយើងប្រាប់គេដែរថាយើងបើកធ្វើអាជីវកម្មឲ្យសុំបានផងមិនតែតែមកអាជីវកម្ម Because people like new things, they like to try new things. បាទគឺអ្នកទិញគាត់ចូលចិត្តអ្វីដែលថ្មីថ្មីព្រោះនៅពេលដែលយើងបើកអាជីវកម្មនោះគាត់គិតថាប្រកបពីមានថ្មីសម្រាប់គាត់អញ្ចឹងគាត់ចាប់អារម្មណ៍ចាំសា So take advantage of that. បាទអញ្ចឹងយើងអាចទីជាផលប្រយោជន៍ពីការដែលគាត់ចង់ដឹងនឹងអាចរៀបចំបានល្អ So for rapid footballs, let me talk a little bit about my sales plan. បាទឥឡូវយើងមើលអំពីអាជីវកម្មបើលឿនរបស់ខ្ញុំហើយនឹងមើលអំពីផែនការរបស់ខ្ញុំ These are my messages that I'm going to be sending out on a regular basis. បាទនេះគឺជាសារដែលខ្ញុំបានបង្កើតរួចហើយនឹងខ្ញុំប្រើវាជាតទៅ So one thing I'm going to do as well is have, when the Premier League starts, I'm going to have special footballs for the Premier League. ឧទាហរណ៍ថានៅពេលដែលមានកម្មវិធីបាល់ទាត់ Premier League ចាប់ដើមនៅការថ្មីខ្ញុំនឹងរៀបចំបាល់ពិសេសណាមួយដើម្បីលក់ពេលនោះ And then also have special holiday footballs as បាទ well. ហើយមានការជប់សម្រាប់ខ្ញុំក៏រៀបចំបាល់ប្រភេទមួយផ្សេងសម្រាប់ការដែរ So the variety of my product is changing depending on a seasonal បាទអ calendar. ញ្ចឹងបាល់មែនប៉ុន្តែគាត់រូបភាពខុសគ្នាខ្លះៗអាស្រ័យទៅលើការកម្មវិធីផ្សេង And I'm going to focus my advertising, my messaging on social media. ហើយខ្ញុំនឹងផ្ដោតទៅលើការផ្ញើសារចេញទៅនឹងតាមនយោបាយតាមបណ្ដាញទំនាក់ទំនងទទួល
មុខផ្សេង I'm also going to focus on sporting events. បាទខ្ញុំក៏អាចផ្សព្វផ្សាយពីកម្មវិធីតាមរយៈកម្មវិធីកីឡាផ្សេងៗផងដែរមួយផ្សេងៗ So I'm going to look for these events and make sure that I'm there to help sell my school. បាទអញ្ចឹងដល់ខ្ញុំក៏គាត់ថាខ្ញុំពេលដែលមានកម្មវិធីខ្ញុំនឹងមានមុខទៅទីនោះដើម្បីញ៉ាំឲ្យដំណើរការទៅដល់ Some best practices, once again, focus on target customer. បាទចំណុចរបស់គេគឺចំណុចទី1គឺលោកលោកត្រូវតែដោតទៅលើអតិថិជនគាត់ត្រូវលោកហើយនេះខ្ញុំបានអរគុណដែរ The next point, develop measurable desired outcomes. That means have goals. បាទចំណុចទី2គឺថាយើងត្រូវកំណត់គោលដៅដែលយើងចង់បានអ្វីដែលយើងចង់បានការចេញពីអ្វីពីនេះ It could be that you want to send your message out to a certain number of people. ព្រោះថាយើងចង់ផ្ញើសារចេញទៅកាន់ចំនួនមនុស្សជាក់លាក់មួយយើងបានកំណត់ And if you set that goal and then you hit that goal, good. If not, then ហើយបើសិនជាយើងបានកំណត់ហើយថាយើងចង់ផ្ញើចេញទៅបានទៅដល់មនុស្ស500នាក់ដល់ពេលយើងឃើញថាផ្ញើចេញបាន5នាក់នោះជាអ្វីដែលគេថាអាចបោះវាបានត្រូវតាមគោលដៅយើងហើយ But just have something that you can measure your effort. បាទគឺអ្វីក៏អ្វីក៏អ្វីដែលយើងគិតថាអាចបោះវាបាន And then the feedback loop means that you're listening to your customers. បាទហើយចំណុចនេះគឺចំណុចទី3គឺមានថាលោកអ្នកគ្រូនឹងស្ដាប់អំពីការរិះគន់ស្ថាបនារបស់អតិថិជនរបស់លោកគ្រូ What is causing them to buy your product or service? តើអ្វីដែលបណ្ដាលឲ្យពួកគេនឹងមកទិញរបស់យើងដោយសារមូលហេតុអ្វី What causes them to lose interest? ហើយក៏មូលហេតុអ្វីដែលធ្វើឲ្យពួកគេនឹងបាត់លែងចង់ទិញរបស់យើងទៅទិញរបស់ផ្សេង Once you figure that information out, then change the way you do things. បាទនៅពេលដែលយើងស្វែងរកចំណុចអស់នោះឃើញព័ត៌មានអស់នោះយើងអាចបត់បែនដែរបាទ And the most important thing when it comes to sales is that you set sales goals. បាទចំណុចសំខាន់បំផុតនៅក្នុងការលក់គឺជាការយើងកំណត់គោលដៅចំនួនសម្រាប់ការលក់បាទគោលដៅលក់ That you wake up in the morning and you say, I'm going to sell 3 footballs today. បាទឧទាហរណ៍ថាពេលលោកគ្រូក្រោកពីគេមកគ្រូនឹងប្រាប់ថាថ្ងៃនេះខ្ញុំត្រូវលក់ឲ្យបានបាល់សម្រាប់ And when you do that, you celebrate that you sold 3 footballs. បាទហើយបើសិនជាពេលយើងលក់បាននេះយើងសប្បាយចិត្តទៅតាមគោលដៅយើងចង់កំណត់ហើយ3គឺបាទ3មែន So you celebrate your successes. បាទគឺយើងសប្បាយចិត្តពីអ្វីដែលធ្វើបានកំណត់របស់លោក And then say, tomorrow I'm going to sell 4. ហើយថ្ងៃស្អែកយើងកំណត់ថាលក់បាន4ទៀតបាទ4ថ្ងៃទៀត Your sales goals should start with where you break even. បាទសម្រាប់ការលក់របស់យើងគួរតែចាប់ផ្ដើមកំណត់នៅពេលដែលយើងអាចរកឃើញថាការចំណុចប្រមាណខាតនិងប្រមាណចំណេញគឺមកថាយើងទៅបាន100%ចំណេញចឹងគឺធ្វើបាន So your break-even amount should be the bottom of the goal that you have for your sales. បាទអញ្ចឹងដើម្បីថោកណាស់ក៏ឲ្យបានរួចខ្លួនដែរគាត់ថាលក់ចំនួនប្រមាណឲ្យបានបើមិនបានចំណេញក៏បានរួចខ្លួនដែរអញ្ចឹងយើងត្រូវតែកំណត់បានរបស់ As you start your business, you might not be at that break-even point. នៅពេលដែលលោកចាប់បានអាជីវកម្មប្រហែលជាមិនប្រកបថានឹងអាចទៅដល់ចំណុចរួចខ្លួន100%ទេ It might take a couple of months or weeks for you to grow up to that number. បាទចាប់បានគ្នាមិនប្រកបថានឹងខែក្រោយរស់បានរួចខ្លួនអាចចំណាយពេល2ខែក៏ពេលវៀតណាមមួយដើម្បីពីស្គាល់យើងសិនហើយនេះចូលតាមក្រោយ So make sure you have funding to cover your monthly costs as you work up to that number. បាទសូមប្រកបចិត្តថាលោកគ្រូមានប្រាក់ចម្រងឬក៏ទុនគ្រប់គ្រាន់សម្រាប់ខែទៅលើការខាតរយៈពេលដំបូងសិនព្រោះថារងប្រហែលពី20សិន Any questions about sales goals បាទ and លោកគ្រូ using this to លោកគ្រូ develop មាន your សួ sales រ goals? តែទៅពីការកំណត់ទូលេខនៃការលក់និងសារៈដែលបានរៀនកាលពីថ្ងៃរបស់ Sales is about having a plan. អូខេកន្លងមកវិញគឺយុទ្ធសាស្ត្រការលក់គឺជាការដែលយើងត្រូវមានផែនការមកការលក់ And ultimately, it's a numbers game. បាទគឺយើងអាចនិយាយបានថាការលក់គឺជារបាយនៃទូលេខបាទរបាយទូលេខ And by numbers game, I mean about getting in front of as many people as possible. បាទគឺជាការដែលលក់ឲ្យបានប្រមាណទៅកម្មវិធីរបស់យើង There are certain industries and certain salespeople in the U.S. who know if I talk to 10 people, 3 will do business with me. នៅសហរដ្ឋអាមេរិកគឺមានអ្នកលក់ខ្លះគាត់ប្រកែកពេលដែលគាត់និយាយទៅកាន់អ្នកដទៃ10នាក់គាត់អាចទីដឹងថាមាន3នាក់នឹងធ្វើអាជីវកម្មគាត់គាត់និយាយទៅគាត់អាចទីដឹងថាមាន3នាក់មកធ្វើអាជីវកម្មគាត់ពីក្រោយទិញរបស់គាត់ទៅយ៉ាង That's how precise they can get with the numbers that they បាទគឺជាការដែលគេអាចស្មានបានពីការដែលអសន្នមកគឺហើយខ្ញុំ3នាក់គេកំណត់ចំណង That may or may not be the same for you. បាទ
តែសម្រាប់នៅពេលកម្មនេះបើជាអត់ច្បាស់ដែរតែមកទៅគេអាចអាការទៅ I just think that everyone who says no is one step closer to someone saying. បើថានៅពេលមានអតិថិជនណាមួយនិយាយថាទេសម្រាប់របស់យើងក៏ជាឱកាសយើងអាចទៅនិយាយមួយអ្នកផ្សេងដែរតែបងអ្នកផ្សេងទៀត Another thing that's really important to do is to analyze the path to a sale. បាទគឺជាការដែលយើងកំណត់អំពីវិធីសាស្ត្រឬក៏ផ្លូវដើម្បីឲ្យការលក់របស់យើងបានដំណើរការទៅមុខ So think about how someone becomes aware of your business and then ultimately buys your product or service. បាទសូមគិតអំពីបើនៅពេលដែលមានអតិថិជនណាមួយដែលគិតដើមអំពីអាជីវកម្មរបស់យើងមានលក់អីហើយដល់មកគាត់មកទិញរបស់យើងយកទៅ What you have to do as a business owner is go through this process. បាទសម្រាប់យើងដែលជាម្ចាស់អាជីវកម្មយើងគួរតែធ្វើតាមដំណើរការនេះប្រហែលនេះ Identify your target customer who's going to buy maybe. បាទគឺកំណត់អតិថិជនគោលដៅរបស់យើងថាអ្នកណាដែលប្រហែលជានឹងមកទិញរបស់យើង Create awareness with that target customer. បាទគឺបង្កើតឲ្យមានការស្គាល់ការដឹងអំពីអាជីវកម្មរបស់យើងដើម្បីឲ្យអតិថិជនគោលដៅស្គាល់របស់យើង Tell them why they need your product or service. ហើយបង្ហាញប្រាប់ពួកគេថាហេតុអ្វីបានគាត់មានត្រូវមានតម្រូវការលើរបស់ខ្ញុំរបស់យើង Give them the opportunity to buy your ហើយ product or service. ដល់គេនៅឱកាសដើម្បីឲ្យគេអាចទិញរបស់យើងបាន Ask for the sale and then close the sale. បាទបើការលក់ If someone says they want to buy your product or service, make sure you do the transaction. បាទបើសិនបើមានអ្នកណាមួយគាត់និយាយថាអូខេខ្ញុំមិនទិញរបស់អ្នកអញ្ចឹងកុំចាំយូរទៀតបាទគឺគាត់គាត់ឲ្យគេទិញមកតែយូរទៀតគេដូចចិត្ត And then after the sale, follow up. ហើយបន្ទាប់ពីគេទិញរួចហើយសូមតាមអានសួរនាំគេផងដែរ Like you mentioned earlier today, you've done all this work, so you might as well not lose the customer after you make a sale. បាទនៅពេលដែលយើងធ្វើបានចំណុចទី1រហូតដល់ខាងក្រោមលុបបានជោគជ័យសម្រាប់ហើយអញ្ចឹងនៅតែចំណុចចុងក្រោយលោកគ្រូអាចសូមបន្តសួរតាមដានគាត់អំពីការទិញផលិតផលដើម្បីយើងថែរក្សាគាត់ឲ្យមកទិញយើងថ្ងៃក្រោយបន្តទៀតយើងមកខកបាត់ចោលហើយគាត់មិនអត់ទៅ And it might be helpful to think of these as a question. វាអាចជាប្រយោជន៍ក្នុងការជួយដែរនៅពេលដែលយើងសាកគិតអំពីចំណុចប្រមាណនេះទីយើងសួរហើយយើងឆ្លើយ You can think to yourself, how will I identify my target? បាទវិធីសាស្ត្រណាខ្លះសម្រាប់ប្រើបាទសម្រាប់ការរបស់យើងទីមួយថាបាទធ្វើការកំណត់អតិថិជនគោលដៅតាមរបៀបណានៅពេលយើងសួរថាដើម្បីកំណត់អតិថិជនគោលដៅនេះយើងត្រូវធ្វើយ៉ាងម៉េចយើងសួរខ្លួនឯងហើយយើងជាយើងរកទឹកចម្លើយឲ្យចេញចម្លើយនៃយើងហ្នឹង The next one, how can I create awareness with my target customer? បាទបង្កើតឲ្យមានការចាប់អារម្មណ៍ចំពោះអតិថិជនគោលដៅរបស់យើងតើឲ្យរបៀបណាយើងសួរអញ្ចឹងយើងរកទឹកធ្វើទឹកចម្លើយហើយយើងធ្វើយ៉ាងម៉េច What need am I going to point out to my target customer that I fulfill? បាទហើយតម្រូវការអ្វីដែលយើងនឹងធ្វើឲ្យកើតមាននៅក្នុងចិត្តអតិថិជនរបស់យើងតាមជួបបាយណា How will I give my target customer the opportunity to buy my product? គេឲ្យដល់ឱកាសឲ្យអតិថិជនគោលដៅរបស់យើងក្នុងការទិញចំណេញរបស់យើងតាមជួបបាយណា How specifically will I ask for the business? How will I ask for the sale? បាទហើយសំណួរជាក់លាក់ណាដែលខ្ញុំអាចសួរទៅកាន់អតិថិជនរបស់ខ្ញុំដើម្បីធ្វើគាត់ធ្វើការសម្រេចទិញ And then what does follow up look like after the sale? បាទហើយបន្តទៀតការបន្តតាមដានក្រោយយើងលក់ហើយនេះយើងត្រូវមានវិធីសាស្ត្រឬក៏ជួបបាយមិនដើម្បីការតាមដានសួរនាំគាត់ And when it comes to follow up, that could be right after the sale. I mean, depending on your industry, right after the sale might be appropriate, where you say thank you for the sale. If it's food, did you enjoy your food? Like those kind of things. It could be soon after. បាទសម្រាប់ផលខ្លះគ្រូអាចសួរគាត់ថាយើងទៅញ៉ាំអាហារនៅកន្លែងណាមួយគាត់ថាយើងញ៉ាំហើយយើងអាចសួរគាត់ភ្លាមថាអាហាររបស់យើងរសជាតិយ៉ាងម៉េចដែរយើងអាចសួរនាំគាត់ភ្លាមសម្រាប់មនុស្សខ្លះ For others, if you're going to have more of a relationship with your customer, it could be a week or two after the ហើយ sale. សម្រាប់ផលខ្លះអាចចំណាយពេលយូរដែរអាចមួយសប្តាហ៍ទៅពីរសប្តាហ៍គាត់ប្រើសិនពីណាគាត់មិនលឺគាត់ប្រើសិនហ្នឹងគាត់អាចសំណត់ប្រើនេះបានវិញអញ្ចឹងអាចរយៈពេលក្រោយបន្តិច Where you send a message that says, I hope you enjoy my product. Or បាទឬ something. ក៏លោកអាចផ្ញើសារទៅកាន់ពួកគាត់ខ្ញុំសង្ឃឹមថាអ្នកនឹងពេញចិត្តអំពីរបស់ខ្ញុំគុណភាពឬក៏មានបញ្ហាអាចប្រាប់ខ្ញុំបាន And if your plan is to send a message after the sale, a week or two after the sale, then you need to make sure you get their SMS or their WhatsApp number, something បាទ like បើ that. សិនបើផែនការលក់របស់លោកអ្នកគ្រូសម្រាប់ការសួរនាំគាត់ពេលគាត់ទិញហើយយើងផែនការរបស់ការសួរនាំជាលោកគ្រូគួរតែគិតអំពីថា
យើងត្រូវរកតំណែងរបស់គាត់ទៅហើយបាទបាទសួរគាត់តាមណាតាម SMS តាម Facebook account ទៅតាមណាយើងនិយាយហើយបាទទៅតាម I want to give you some time to work through some of these questions, to maybe jot down some notes that you're thinking about right now. អូខេខ្ញុំចង់ឲ្យគ្រូអ្នកគ្រូចំណាយពេលបន្តិចដើម្បីគិតទៅលើចំណុចប្រមាណចំណុចនេះតាមប្រមូលចំណុចនេះ So let's take like 7 minutes to do that. បាទសូមចំណាយពេល7នាទីក្នុងការគិតទៅលើចំណុចប្រមាណនេះសួរហើយយើងទៅចម្លើយ And then we'll shift gears and start talking about running your business. បាទក៏យើងនឹងរៀនអំពីចំណុចក្នុងការគ្រប់គ្រងដំណើរការទីការរបស់តែនេះ So, first thing, I want to talk about working on the business versus working in the business. អូខេអញ្ចឹងខ្ញុំចង់បង្ហាញចំណុចខុសគ្នាបន្តិចទីមួយគឺកិច្ចការនៅក្នុងមុខចំនួនហើយកិច្ចការលើមុខចំនួនបាទគឺកិច្ចការលើចំណុចទីការរបស់គ្រូ So what I mean by working in the business is that you're doing the day-to-day operational things for your business. បាទក្នុងការដែលខ្ញុំមានធ្វើកិច្ចការនៅក្នុងចំនួនគឺជាការដែលយើងធ្វើកម្មភាពអាជីវកម្មរាល់ថ្ងៃជាមួយថ្ងៃ So if you own a bakery, you're the one that's baking the cakes. បើសិនបើគ្រូគឺជាអ្នកដុតនំធ្វើអាជីវកម្មដុតនំគឺគ្រូនោះជាអ្នកធ្វើនំកបធ្វើការកប The rapid footballs, I'm working in the business when I'm the one delivering the footballs. បាទសម្រាប់ខ្ញុំដែលមានអាជីវកម្មលក់បាល់លឿនគឺនៅធ្វើកិច្ចការនៅក្នុងអាជីវកម្មគឺខ្ញុំហ្នឹងជាអ្នកដឹកបាល់ឲ្យគេបាទ However, if I want to grow my business, I need to start working on the business. ហើយបើខ្ញុំចង់អាជីវកម្មរបស់ខ្ញុំនឹងចម្រើនទៅគឺខ្ញុំចង់ធ្វើការគ្រប់គ្រងលើអាជីវកម្មជាមួយគឺធ្វើការក្នុងអាជីវកម្មហើយគ្រប់គ្រងអាជីវកម្មទៅរៀបមានមិនខុសនេះបាទ So for the bakery, I would need to make sure that the bakery is making money. សម្រាប់អាជីវកម្មលក់នំនេះគឺខ្ញុំចង់ប្រកាសថាអាជីវកម្មគឺរកប្រាក់ចំណេញឲ្យខ្ញុំបានគឺការគ្រប់គ្រងពីលើមើលពីលើ Working on how I'm going to advertise or do sales, បាទ outside sales for the ស្រុកពី business. លើគឺធ្វើការលើការដែលខ្ញុំនឹងធ្វើការទីផ្សារបង្កើនចំនួននៃការលក់ For rapid footballs, let's say I want to hire another vehicle and have 2 people delivering ឧ footballs. ទាហរណ៍នៅក្នុងអាជីវកម្មបាល់លឿនគឺខ្ញុំចង់ឲ្យមានទិញរថយន្តខែមួយទៀតដើម្បីមានពីរហើយខ្ញុំក៏ត្រូវការដែរបាទពីជួនពីរនាក់ដែរ Working on the business means managing both of those vehicles. បាទការដែលយើងធ្វើកិច្ចការលើជាមួយគឺជាការដែលយើងគ្រប់គ្រងពួកគាត់នឹងហើយ So working on the business means that you're starting to delegate tasks. បាទធ្វើកិច្ចការគ្រប់គ្រងអាជីវកម្មគឺជាការដែលយើងនឹងបកគោលកិច្ចការនេះឲ្យអ្នកដទៃហើយយើងគ្រប់គ្រងពីលើ And you're hiring people and managing people, បាទយើងជួលអ្នកដទៃឲ្យធ្វើការឲ្យយើងហើយយើងមើលគ្រប់គ្រងការងាររបស់គាត់ which is what Russ talked about on Wednesday. បាទគឺជាមេរៀនដែលលោកគ្រូរាប់គាត់បានអំពីវាថ្ងៃមុន It's important if you want to grow your business that you make that transition. បាទជាកម្មប្រសិនបើលោកគ្រូចង់ឲ្យចំណុចអាជីវកម្មរីកចម្រើនខាងទៀតលោកគ្រូត្រូវតែដូរពីការធ្វើកិច្ចការនៅក្នុងមួយចំនួនទៅជាការគ្រប់គ្រងលើមួយចំនួនបាទ That you make time to work on the business, not just បាទដែលលោកគ្រូត្រូវចំណាយពេលធ្វើការគ្រប់គ្រងលើមួយចំនួនគ្រប់គ្រងលំនឹងចូលទៅលើហ្នឹង Okay. Now let's talk about partnerships. គេដល់ចំណុចមួយទៀតគឺទាក់ទងអំពីការរកស៊ីពីដៃគូនិងការបង្កើតជារួមគ្នាទៅចូលគ្នាហ្នឹង And deciding if you're going to have a co-founder or a partner. ហើយនឹងសម្រាប់ថាតើយើងគួរតែមានដៃគូចូលរួមឬយើងធ្វើតែម្នាក់ឯង Co-founders or starting a business with someone. បាទភាពជាដៃគូនិងការបង្កើតមុខជំនួញអាជីវកម្មរួមគ្នា There are good things and there are bad បាទ things. គឺមានចំណុចល្អហើយនិងមានចំណុចមិនល្អ It's important to know both good and bad. ជាការសំខាន់តែយើងត្រូវដឹងទាំងការចំណុចល្អហើយនិងចំណុចដែលមិនល្អ It's a lot like a marriage or a very firm partnership when you start a បាទ business. ការចាប់ផ្ដើមអាជីវកម្មរួមគ្នាវាដូចទៅនឹងយើងរៀបការជាមួយគ្នាដៃគូយ៉ាងស្អិតរមួតជាមួយគ្នា It's like a marriage in that it will take a legal action to separate the two of you. បាទដែលវាស្មើនឹងដូចជាយើងរៀបការឲ្យត្រូវតែពេលចំដាច់គ្នានោះក៏មានការឡើងដំណើរការដូចគ្នាដែរអញ្ចឹងដោយការមានឯកសារឯកសារច្រើន So make sure you choose your partner បាទស្លាយដក or co-founder very wisely. អញ្ចឹងសំខាន់មែនតើក្នុងការដែលរើសដៃគូក្នុងមួយចំនួនយ៉ាងត្រឹមត្រូវយ៉ាងប្រយ័ត្នប្រយែង Best case scenario is that you have a skill set that matches well with your co-founder or partner's skill set.
លទ្ធផលដែលយើងអាចគិតថាសមត្ថល្អគឺជាពេលការដែលគ្រូរៀនរកបានដៃគូមួយដែលគាត់មានសមត្ថភាពឬក៏មានជំនាញក្នុងការធ្វើអាជីវកម្មហ្នឹង Match as well, I mean that they are complementary. បាទខ្ញុំចង់និយាយថាបំពេញឲ្យយើងវិញមកយើងចេះខ្លាំងនៅនេះគាត់ខ្លាំងលើចំណុចនោះ So យើងបំពេញវិញមក you each bring different skill sets to the business. បាទម្នាក់ៗគឺនាំបងនាំនៅចំណុចខ្លាំងរបស់រៀងខ្លួនដើម្បីជួយគ្នាក្នុងអាជីវកម្មហ្នឹងដើរជាមួយគ្នា The other thing that you want to do is you want to create a structure between you and your partner or co-founder. បាទអ្វីដែលលោកគ្រូគួរធ្វើក្នុងការរកស៊ីជាដៃគូគួរតែបង្កើតឲ្យមានរចនាសម្ព័ន្ធច្បាស់លាស់ក្នុងជំនួយ And that you create that structure in writing, that you get it down in writing. បាទការបង្កើតរចនាសម្ព័ន្ធគួរតែបង្កើតទៅលើការសរសេរជាលេខអក្សរជាជាគាត់និយាយគេក៏មកអាចភ្លេចថ្ងៃណាមួយប៉ុន្តែបើយើងសរសេរជាលេខអក្សរច្បាស់ៗគឺយើងអាចមើលបានពេលណាបាន And the reason that it's important in writing is because you and I can have a conversation and hear very different things. បាទសំខាន់បើសិនជាយើងមានការសរសេរជាលេខអក្សរច្បាស់លាស់យើងអាចនិយាយគ្នាទៅតាមអ្វីដែលយើងយល់ព្រមពីការដំបូងនិងអត់មានរឿងបាក់ទេយើងនិយាយច្បាស់លាស់ So if you get it in writing, you can look at it and say, okay, we both agree to this. បាទពេលដែលយើងមានចែកច្បាស់លាស់នឹងកិច្ចសន្យាកុងក្រៅយើងអាចមើលបើសិនណាគាត់ទៀមលឿនក៏យ៉ាងម៉េចយើងអាចមើលឡើងវិញបានពេលក្រោយយើងជែកគ្នាពីបងហើយ And here are some questions that you and your partner or co-founder should answer in writing as you create your business. បាទនេះជាសំណួរឬក៏ចំណុចមួយចំនួនដែលលោកគ្រូត្រូវការសួរជាមុនក្នុងដំណើរការរៀបចំឯកសារការសេរីអក្សរក្នុងគិតដៃគូរស៊ីហ្នឹងខ្ញុំមានប្រមាណនេះ What will the ownership percentages look like? បាទតើយើងកំណត់អំពីភាគរយនៃការគិតជាម្ចាស់ហ្នឹងយ៉ាងម៉េច50-50 ម្នាក់ឬក៏យ៉ាងម៉េចឲ្យម្ចាស់គិតម្ចាស់ហ្នឹងស្មើគ្នាយ៉ាងម៉េច Will it be 50-50% ownership where you're equal owners? បាទយើងអាចកំណត់ថាគាត់ជាម្ចាស់50%ខ្ញុំជាម្ចាស់50%យើងមានសិទ្ធិកែបានម្នាក់ទៅទីខាងនេះ Or has one partner brought more assets or money or capital to the agreement, so they want more ownership? ឬក៏អាចថាលោកគ្រូនេះដែលមានទុនធានច្រើនសូមចូលរច្រើនមកប៉ុន្តែក៏បានទទួលសិទ្ធិគ្រប់គ្រងសិទ្ធិសម្រេចលើសនឹងតាមទៅបាទតាមដែរចូលរួមច្រើនមានសិទ្ធិគ្រប់គ្រងច្រើនគឺចូលស្មើមានសិទ្ធិស្មើ And if you get into a situation where it's not 50-50, where it's not equal, then one person owns the business and you are a co-owner of the business. បាទបើសិនជាមានការស្មើពីគ្នា50-50ទេគឺម្នាក់បានមានសិទ្ធិលើទៅក្នុងការសម្រេចចិត្តអំពីការទីកម្មទូទៅចាប់ណែ If someone owns more than 50% of the business, then they are the owner of the business and you are a co-owner. បាទបើសិនបើអ្នកណាដែលគាត់មានទុនចូលលើពី50%គឺគាត់មានសិទ្ធិសម្រេចជាងយើងអាចធ្វើជាសហម្ចាស់ប៉ុន្តែគាត់មានសិទ្ធិជាងយើង So you can still be partners, but not equal partners, and they ultimately have the decision-making ability. បាទលោកអាចធ្វើការចូលគ្នាក្នុងជំនួយហ្នឹងប៉ុន្តែដោយសារគេចូលហូនច្រើនជាងគេមានច្រើនជាងគេមានសិទ្ធិសម្រេចចិត្តលើជាងយើងគ្រាន់តែតាមវិធីផលនេះគឺសម្រេចចិត្តតាមអ្វីដែលបានជំនួយរបស់ You also need to decide how you will share revenue. ហើយគួរតែសម្រេចចិត្តគិតអំពីការបែងចែកផលចំណេញមកដែរពេលបានផលចំណេញចែកយ៉ាងម៉េច This typically is the profit. If your company is making money, how will you divide up the money that your បាទ business ពេលដែល makes? យើងរកបានផលចំណេញប្រចាំខែប្រចាំពេលវេលាមួយយើងចែកយ៉ាងម៉េចប្រហែលពីរយចំណេញប្រហែលពីរយចំណេញគឺយ៉ាងម៉េចគឺត្រូវការចែកគ្នាច្បាស់លាស់ Typically, it follows the ownership percentage. បាទជាទូទៅគឺការភាគរយដែលបែងចែកគឺទៅតាមចំនួនទឹកលុយដំបូងដែលគេចូលគេចូលច្រើនគេគួរបានច្រើនជាង So if your company makes $100 in a month and you're 50-50 owners, you each get $50. ព្រោះថាអាជីវកម្មលោករកផលចំណេញបាន$100ក្នុងខែអញ្ចឹងបើយើងមានម្ចាស់ពី2នាក់50%យើងចែកគ្នា50ដែរគេតាមដែរទៅ50%គេដែរលើប្រាក់ចំណេញ100 If it's 60-40, then one person gets $60, one person gets $40. ឬក៏មានអ្នកខ្លះគាត់ចូល60%យើង40យើងឲ្យគេ60យើងយក40 Just make sure you agree to that in writing. Have that conversation បាទអញ្ចឹង about ចំណុច it. អស់នោះគឺគ្រូគួរតែជជែកគ្នាមុនសិនមុនចាប់អាជីវកម្មហើយសរសេរចូលជាលក្ខណៈអក្សរច្បាស់លាស់ Then also, I think in writing, it's good to put down how you will make decisions. បាទហើយតើតើពីការសម្រេចចិត្តក្នុង
ការធ្វើអាជីវកម្មចាំឯងគួរតែត្រូវបានសរសេរចូលលើឯកសារនៃអក្សរកំណែថាយើងសមាជិកយ៉ាងម៉េចយើងជជែកគ្នាហើយ If you're equal owners, this is especially important. If you're 50-50 and equal owners, the decision-making process becomes even more important. អូខេបើសិនបើលោកគ្រូអ្នកគ្រូចូលហ៊ុនគ្នាស្មើ50%នាក់អញ្ចឹងអាការសម្រាប់ចិត្តនេះលើដំណើរការជាកម្មចាប់ថ្ងៃគឺរឹតតែសំខាន់ដែលយើងមិនអាចយល់មកទេត្រូវតែនិយាយគ្នាច្បាស់ If there's a disagreement, how will you settle the បើប្រ disagreement? សិនបើម្នាក់ចង់ធ្វើអញ្ចឹងម្នាក់ចង់ធ្វើអញ្ចឹងអត់ត្រូវវាអញ្ចឹងតែយើងត្រូវដោះស្រាយការប្រព្រឹត្តនេះយ៉ាងរឹតតែពីសាស្ត្រ Will you invite someone like Savani to come in and ឬ mediate ក៏លោក the គ្រូអាច discussion? ហៅគ្រូចនលោកគ្រូជួយទៅបាទជួយដល់ And finally, the exit process. បាទចុងក្រោយគឺជាដំណើរការនៃការចាក់ចេញធម្មតាយើងរកស៊ីមួយទៀតប៉ុន្តែពេលណាមួយគាត់លែងចង់ទៅគាត់ចង់ចេញតើមានវិធីសាស្ត្រណាមួយដើម្បីយើងការចេញដើម្បីយើងចេញចេញទៅ What happens if one of the owners wants to leave the business? បើបើសិនអាចមានកលៈស័កណាដែលអ្នករកស៊ីចូលចង់បោកចូលចេញវិញគឺគួរតែមានកំណត់សរសេរវិធីលក្ខខណ្ឌដែរ If they want to sell their 50%, how do you do that? ហើយប្រការនេះដែលគាត់ចង់លក់អាពីពុនដែលគាត់ចូលរួម50%ពីដំបូងតើយើងត្រូវធ្វើម៉េចយើងអាចទិញបានក៏យ៉ាងម៉េចយើងត្រូវនិយាយច្បាស់បាទតែបាទ Do you as the co-founder get first offer on that, or can they sell it to whoever they want? បាទឬក៏យើងអាចកំណត់ថាបើសិនជាគាត់ចង់លក់ចំណាយ50%នៃពុនរបស់គាត់យើងអាចចែកថាខ្ញុំជាអ្នកទី1ដែលអាចមានសិទ្ធិទិញមុនគេអញ្ចឹងខ្ញុំមានបានទិញយក100%ក៏គាត់អាចទៅលក់ឲ្យអ្នកផ្សេងប៉ុន្តែមុនលក់ផ្សេងទូលក់យើងសិនព្រោះថាយើងជាម្ចាស់មុនជាមួយយកចង់ឲ្យអ្នកផ្សេងណាមកកាន់កាប់ផ្សេងទៀតអញ្ចឹងយើងមានសិទ្ធិទិញយើងអាចនិយាយ As you can see, there are lots of things to decide. បាទអញ្ចឹងមានចំណុចច្រើនដែលយើងត្រូវពិភាក្សាទៅគិតនិយាយគ្នាពីមុនសិន It's incredibly important that you have this discussion with your business បាទ partner. គឺជាការសំខាន់មែនតើដែលយើងត្រូវជជែកជាមួយបងប្អូននេះសិនមុនពេលយើងចាប់ផ្ដើមរកស៊ីរួមគ្នា If you can't agree, don't go into business with them. Yeah, do it early on in the business. បាទបើយើងអាចធ្វើបានការតែឆាប់ប៉ុណ្ណាលឿនប៉ុណ្ណា Because once you start making money, the conversation becomes much បាទ more. ព្រោះថាបើសិនជាយើងអត់និយាយច្បាស់ទេដល់ពេលដែលយើងចាប់តាម business ហើយមុខជំនួយយើងតាមរកលុយបានយើងពិបាកនិយាយគ្នាហើយកុំឲ្យយើងចោលគេ40យើង60វាអត់ព្រមទេអញ្ចឹងនិយាយគ្នាហើយបាទអញ្ចឹងពិបាកនិយាយគ្នាក្រោយ And as Russ just said, if you can't decide on these things, it could be a sign that it might be difficult to be in business with that person. បាទប្រសិនបើយើងមិនអាចរកចំណុចត្រូវរើមានពីដំបូងទេបន្តទៅទៀតយើងមិនអាចពិបាកក្នុងការធ្វើការនេះព្រោះធម្មតាអាចមានបាទគេហៅចំណុចខុសចូលអាចមានការកើតឡើងពីក្រោយ So I recommend creating an operating agreement between you and your business partner. បាទខ្ញុំលើកទឹកចិត្តបង្កើតឲ្យមានការយល់ព្រមក្នុងដំណើរការរបស់ការបង្កើតមានការយល់ព្រមក្នុងដំណើរការរបស់ការ Include all of these things that we've been talking about. បាទបញ្ចូលចំណុចមួយដែលខ្ញុំបាននិយាយមុនបន្តិចបញ្ចូលឲ្យអស់មក And then have witnesses, have people sign it and attest to the document. បាទនៅពេលយើងបង្កើតឲ្យមានឯកសារអត់ច្បាស់លាស់ត្រូវគួរតែមានសារផ្សេងបានឃើញបានដឹងលើពីការយល់ព្រមរបស់យើងដែរគាត់អាចជាសាស្ត្រលឺ And you can go online, you can go on Google, and there are templates of owner agreements បាទ online. លោកអាចចូល search ក្នុង Google អាចស្វែងរកពីគម្រោងតាំងក៏តារាដែលយើងអាចយកមកប្រើបានពីការចូលរួមគ្នានឹងយើងអាចយកមកប្រើបានគឺយើងអាចడిజైన్យកមកសរសេរតាមនោះ It's important to get it right, but ultimately it's really important there's an understanding between the two partners as you go into the business together. បាទក្រៅពីការនិយាយពីច្បាស់លាស់អំពីផលប្រយោជន៍ឬក៏សិទ្ធិគ្រប់គ្រងផ្សេងៗគឺជាការដែលយើងត្រូវតែជជែកគ្នាឲ្យស្គាល់គ្នាថាយើងផងដែរព្រោះយើងស៊ីវាយូរហើយបាទ I would say especially if you're family members. ជាពិសេសបើសិនបើយើងជាគ្រួសារសមាជិកគ្រួសារឬក៏មិត្តភក្តិជិតស្និទ្ធបំផុតបាទយើងគួរតែនិយាយច្បាស់ Or if you're good friends or go to church together. បាទ This is ព្រោះ very យើងគឺជាសមាជិកក្រុមជំនុំគ្នាឬក៏ដៃគូវានេះគឺត្រូវនិយាយច្បាស់ពីមានបញ្ហាទីក្រោយ questions about partnerships, co-founders. មានសំណួរតាក់ទងពីការរកស៊ីទីផ្សារទូ ខ្ញុំឆ្លើយទៅករណីម្នាក់គាត់មានគុណភាពម្នាក់ទៀតគាត់មានគេថាចំណេះជំនាញក្នុងការចាត់ការមុខជំនាញអញ្ចឹងការដែលសហការគ្នានោះយើងអាចនិយាយគ្នាវាមិនយើងទៅតែអំពីគុណភាពវិជ្ជាឬក៏វាពាក់ព័ន្ធជាមួយសមាជិកគ្រួសារ Great question. So
Does everyone understand the question? បាទអញ្ចឹងលោកគ្រូនៅក្នុងនេះយល់ពីស្រួលណា Someone is bringing money to the បាទ business. គឺមានពីថាពីរអ្នកចុះស្រួលថយអញ្ចឹងមានម្នាក់គាត់មានលុយគាត់យកលុយគាត់ដាក់ចូលហ៊ុនបាទ The other person is bringing a skill ហើយ set. ម្នាក់ទៀតគាត់មានលុយប៉ុន្តែគាត់មានគំនិតគាត់មានជំនាញអាជីវកម្មគាត់ចេះធ្វើអាជីវកម្ម The discussion that I would have in that situation is about being compensated for the risk that I'm taking. បាទគឺយើងត្រូវអ្វីទៅគិតថា Thanks, John. មានអ្នកខ្លះគាត់ចូលហ៊ុនលុយច្រើនអញ្ចឹងហើយអ្នកខ្លះទៀតគាត់ប្រើតែសមត្ថភាពរបស់គាត់មកធ្វើទេអញ្ចឹងបើសិនយកមកថាអាជីវកម្មខាតបង់រួចលំទៅអ្នកដែលគាត់មានលុយច្រើនគាត់បាក់លុយច្រើនគាត់ខាតលុយច្រើនបាទចុះរីឯអ្នកដែលអត់មានលុយដាក់នឹងប៉ុន្តែបើសិនជាខាតបង់ទៅតើគាត់ខាតច្រើនអ្នកលុយយើងគិតថាហើយគាត់អត់ខាតលុយប៉ុន្តែគាត់ចំណាយពេលកម្លាំងរបស់គាត់ច្រើនក្នុងការធ្វើអាជីវកម្មហ្នឹងរាល់ថ្ងៃដល់ពេលបាត់បង់អាជីវកម្មគាត់បាក់ការងារធ្វើដែរអញ្ចឹងកត្តាហ្នឹងគឺត្រូវពិចារណាបាទដែរ And so there's no right or wrong answer. It's what the two agree upon. អញ្ចឹងវាមិនមានចម្លើយណាត្រូវជាក់លាក់ឬខុសជាក់លាក់ទេជាការដែលយើងត្រូវជជែកគ្នាប៉ុណ្ណឹងបាទជាទូទៅទស្សនវិជ្ជាជំនួយគឺថាពីច្រើនអ្នកដែលគាត់មានលុយដាក់ចូលគឺគាត់អត់ធ្វើទេបាទគាត់ចាំនេះជាលុយចំណេញមកគាត់ធ្វើទេប៉ុន្តែអ្នកដែលមានសមត្ថភាពគាត់មានជំនាញគឺគាត់អត់ទៅដាក់លុយប៉ុន្តែគាត់ប្រើកម្លាំងការងារគាត់ធ្វើរាល់ថ្ងៃបាទគាត់ចាយកម្លាំងគាត់ចាយចំណេញរបស់គាត់ពីតែមានលុយដាក់លុយទៅចាំយកបាទអញ្ចឹងមានចំណុចមួយដែលចំណុចទីដែលគ្រូឲ្យយើងពិចារណាប្រជុំសម្រាប់ការធ្វើពីដៃគូមកថាលោកគ្រូចតគាត់ចេះជំនាញផលិតកុំព្យូទ័រគឺអត់មានអ្នកផ្សេងណាចេះតែគាត់ចេះតែវាគ្រូណាគាត់មានលុយច្រើនអញ្ចឹងដើម្បីបង្កើតអាជីវកម្មមួយត្រូវមានអ្នកធ្វើហើយមានដើមទុនដល់គ្រូណាគាត់ដាក់ដើមទុនចូលហើយគាត់ប្រាប់ថាឥឡូវចតពេលបានប្រាក់ចំណេញមកចាំខែមានសូមប្រាក់ចំណេញ 80% ខ្ញុំឲ្យអ្នកដល់ 20% ទេអញ្ចឹងដល់ពេលនេះលោកគ្រូចតគាត់ថាគាត់មានពិចារណាថាតើអ្នកពិតជាជឿជាក់លើសមត្ថភាពរបស់ខ្ញុំក្នុងការធ្វើឲ្យមកដើរអត់ទេគាត់អ្នកទុកចិត្តអ្នកគេថាបើចំណេញអ្នកទាទៅវិញច្រើនគាត់អ្នកអត់ទុកចិត្តអំពីសមត្ថភាពរបស់ខ្ញុំធ្វើអញ្ចឹងវាអត់ស្មើគ្នាអញ្ចឹងគួរតែចំណងទូលេខណាថាយើងធ្វើបានព្រោះនៅពេលដែលយើងមានជំនាញក្នុងការធ្វើអានេះក៏វាសំខាន់ដែរពីសំខាន់បានដល់តែជំនាញក្នុងរឿងអង្គការដែរគាត់លើដាក់ឲ្យចេះទៅធ្វើការរបស់យើងពិចារណា You can be creative about how you put the agreements together as well. You think about thinking outside the box. You know, one person can get paid back faster than another person, so they get to a more equal standing. You can do it however you like. đóគឺជាសិល្បៈនៃការគិតឬគឺចំណុចផ្សេងៗដែលយើងចង់បានពីដៃគូទាំងពីរហ្នឹងចំណុចជាគិតឲ្យលើពីអ្វីដែលយើងទៅគិតដែលភាសាអង់គ្លេសគិតក្រៅអស់ហ្នឹងបាទគឺបងត្រូវតែយើងគិតអ្វីដែលលើពីការគឺយើងទៅគិតអំពីចំណុចដែលគិតថាអាចចំណេញអាចប៉ះពាល់យើងគិតអស់ដើម្បីយើងតាមការនេះមានចំណុចមួយទៀតសំខាន់ផងដែរគឺថាលោកគ្រូចនគាត់មានជំនាញក្នុងការធ្វើអាជីវកម្មរៀងរាល់ថ្ងៃទាំងគ្រប់គ្រងទាំងសពយ៉ាងតែគ្រូរ៉ាគាត់មានតែលុយទេគាត់មានលុយគាត់ដាក់ចូលលុយហើយគាត់អត់ធ្វើអីទេប៉ុន្តែឲ្យតែពេលរយៈពេលណាមួយមកទឹកម្ដងនោះគាត់ប្រាប់ចូលថាអូធ្វើជាអត់ត្រូវធ្វើចុះត្រូវទឹកនេះទឹកនោះទឹកនេះទឹកនោះអញ្ចឹងវាអាចបង្កើតឲ្យមានបញ្ហាដែរព្រោះយើងអ្នកធ្វើរាល់ថ្ងៃយើងខំធ្វើប៉ុន្តែគាត់ដាក់លុយគាត់បញ្ជាយើងច្រើនមែនទែនអញ្ចឹងអាពេលនោះអាចបង្កើតឲ្យមានភាពមិនប្រក្រតីដែរអញ្ចឹងចំណុចអស់នេះយើងគួរតែពិចារណាដែរគាត់ដាក់លុយគាត់ទៅរកស៊ីផ្សេងបាទគឺមកពេលគាត់ទៅរកធ្វើកម្មផ្សេងប៉ុន្តែដល់ពេលដល់មកទឹកដល់ប្រាប់យើងថានេះគឺការធ្វើការអញ្ចឹងធ្វើយើងមានទឹកចិត្តដែរបាទខ្នក់ចិត្តដែរអញ្ចឹងយើងត្រូវចេះទៅថាតើលក្ខណៈយើងគឺជាវាអីយើងធ្វើយ៉ាងណា Another point I want to make about giving ownership away, it's a tool for your business. បាទគឺជាការដែលចំណុចមួយទៀតគឺការចែករំលែកអំពីភាពជាម្ចាស់ហ្នឹងឬក៏អាចថាចែករំលែកធ្វើរួមគ្នាឬក៏ធ្វើឲ្យអ្នកផ្សេងធ្វើគឺជាវិធីសាស្ត្រមួយដែលយើងអាចធ្វើទៅបានតាមរយៈចំណុចផ្សេងទៀតដែលគាត់ប្រាប់ទៅទៀត To continue with the building computers example, let's say you have the ability to hire someone who is very, very skilled at building computers. បាទឧទាហរណ៍ពីឧទាហរណ៍ដែលគូចបានលើកមុនហ្នឹងគឺការបង្កើតកុំព្យូទ័រមួយយ៉ាងល្អគឺឥឡូវគឺជាឧទាហរណ៍ទៅទៀត But you can't afford to pay them what they're worth. អញ្ចឹងបើឧទាហរណ៍មួយទៀតថែមដែលគ្រូគាត់តែលើកគឺឧបមាថាគ្រូអ្នកគ្រូមានbusinessបង្កើតកុំព្យូទ័រហើយដំណើរការល្អទៅមុខហើយយើងថា
កម្មការចំនួនថែមទៀតប៉ុន្តែយើងអត់ទាន់មានប្រាក់ចំណេញឬគ្រប់គ្រាន់ដើម្បីជួយបុគ្គលិកផ្សេងមកធ្វើឲ្យយើងទេប៉ុន្តែករណីនេះត្រូវការបុគ្គលិកផ្សេងមកទៀត An option that you have is to offer them ownership in the business. បាទក្នុងករណីហ្នឹងបើគ្រួសារយើងអត់មានលុយដើម្បីឲ្យប្រាក់ខែគាត់ប៉ុន្តែយើងត្រូវការមនុស្សឲ្យចូលមកធ្វើការជាមួយយើងអញ្ចឹងយើងអាចចែកពីខ្លួនពីជាម្ចាស់ឲ្យទៅបុគ្គលនឹងឲ្យទៅអ្នកនឹងចូលមកធ្វើយើងថាយើងអត់មានលុយជួយគេបាទ So part ownership in your business could be a tool that you, a recruiting tool that you use to get. បាទសម្រាប់ការចែកម្លែកពីជាម្ចាស់នោះគឺជាអាចជាឧបករណ៍មួយដែលរួចអាចប្រើបានដែរដើម្បីជំនួយជីវកម្មរបស់ភាសាយើងអត់មានគុណភាពជួយគេដាច់ឲ្យតែតែសរសើរទេអញ្ចឹងហៅគេឲ្យមកចូលចំណែកលោកស៊ីឡុងចង់ឲ្យជួយធ្វើឲ្យស៊ីប្រព័ន្ធអាចតែ However, be careful because it's a powerful tool. Once they own your business, they always own that piece. បាទប៉ុន្តែគ្រូត្រូវគិតដែរថានៅពេលដែលអាជីវកម្មដំបូងបើកមកគឺអ្នកដែលគាត់មានភាពជាម្ចាស់ចូលមកគឺគាត់ម្ចាស់ទៅហើយតើអា business លោកបានលោកព្រះចូលធ្វើនឹងប៉ុន្តែបើថាដើរមកគាត់ម្ចាស់បាទចូលហើយពិបាកអត់ចេញ So use it wisely. អញ្ចឹងត្រូវតែប្រយ័ត្នមែនទែនបាទចូលហើយវាគាត់ចេញយើងអាចចាប់គាត់ចេញមក Let's talk about having an អូ advisor. ខេចំណុចមួយទៀតគឺយើងមានក្រុមទីប្រឹក្សាបាទក្រុមទីប្រឹក្សាឆាវបាទ An advisory team is a great way to get other people interested and involved in your company. បាទគឺក្នុងការយើងបង្កើតក្រុមទីប្រឹក្សាអ្នកតែមកគឺជាវិធីសាស្ត្រមួយល្អដែលយើងអាចទាក់ទាញបុគ្គលដទៃដែលគាត់មានបទពិសោធន៍ច្រើនឲ្យមកចូលរួមធ្វើអ្វីដែលយើងធ្វើដែរជួយគ្នាក្រុមគ្នាបាទ I really think every business should have an advisory team. បាទខ្ញុំគិតថាគ្រប់ទាំងមួយចំនួនទាំងអស់គួរតែមានក្រុមដល់ប្រឹក្សាមកមួយហើយសម័យនេះមិនដែលមានទៅក្នុង It can be a group of people that provide advice and guidance when things get tough. បាទគួរក្នុងក្រុមក្រុមគួរតែមានមនុស្សដែលគាត់អាចដល់ជាគួរការណែនាំនិងដល់ជាយោបល់ផ្សេងៗនៅពេលដែលឃើញថាអាជីវកម្មដំណើរការទៅអត់ស្ល្អមានតែការកែតម្រូវទីទូអញ្ចឹងគាត់អាចបានសម្ភារ They can also advocate for your business, which is also known as selling for you. They can do selling បាទ for ហើយ you. ក៏មានអ្នកនាំពាក្យដែរបើសិនអាជីវកម្មយើងមានក្នុងហ្នឹងត្រូវការអ្នកនាំពាក្យដែលអាចប្រាប់ព័ត៌មានរបស់ពលរដ្ឋហ្នឹងទៅខាងខាងក្រៅយើងអាចទៅហ្នឹងយកតកែមួយនិយាយផ្សេងតកែពីរនិយាយផ្សេងតកែ3និយាយផ្សេងបងអញ្ចឹងឲ្យតែនិយាយបានបាទឬក៏អ្នកគាត់អាចដើរទៅតាក់ទងទៅក្នុងណាពេលទៅលុយលូកឲ្យយើងថែមទៀតក៏បានអញ្ចឹងគឺមានអ្នកនាំពាក្យមួយ It could also be a way to get subject matter experts involved with your business where បាទ you need extra help. ឬក៏យើងអាចស្វែងរកអ្នកណាម្នាក់ដែលគាត់មានជំនាញដោះស្រាយបញ្ហាគឺគាត់មានជំនាញដោះស្រាយបញ្ហាគឺការឆ្លោះគាត់អាចជួយដោះស្រាយបានបាទការយកសាស្ត្រវិសាបែបគាត់អាចធ្វើបានបាទគឺហត់ចឹង And then it also provides for accountability. បាទហើយក៏អ្នកដែលជាផងដែរការមានជំនាញទៀតពេលដែលយើងមានក្រុមគាត់អាចមើលយើងអ្នកណាចាយលុយគាត់អាចមើលជួយការក្នុងការប្រតិបត្តិទៅ You can share your goals with your advisory team and they can help keep you accountable and encourage you toward those goals. បាទយើងអាចធ្វើជាមកជាចាស់ទីតាមយើងអាចចែកលេខគោលដៅគោលបំណងទៅកាន់ក្រុមទីប្រឹក្សាហ្នឹងហើយបើសិនយើងធ្វើឆ្លាញ់ពីអ្វីគោលដៅយើងគាត់អាចជួយកែតម្រូវយើងថាអ្វីដែលគួរទៅជួយទេអាចណែនាំពីបាន Advisory team is very similar to a board of directors. បាទក្រុមទីប្រឹក្សាគឺវាលក្ខណៈគឺស្តៀងនឹងក្រុមប្រឹក្សាបាទ However, a board of directors typically has a lot more control over the business, and depending on the structure of your business, they can hire and fire who's running the business. បាទប៉ុន្តែសមត្ថភាពឬក៏សិទ្ធិអំណាចនៃក្រុមប្រឹក្សាបាទគឺមានមកពីធំជាងទីប្រឹក្សាប៉ុន្តែគាត់អាចមានសមត្ថភាពក្នុងការដាក់ផែនការមេឲ្យអ្នកចំនួនគូដើរតាមឬគាត់អាចមានសិទ្ធិសម្រេចចេញក៏បានតែអ្នកមកចេញក៏បាន That's all I'm going to talk about. Advisory teams and board of directors, just for time's sake. Did you have anything to add about that, or either of you? បាទហើយជាចំណុចខ្ញុំអត់ទៅនិយាយពីមកទៀតហើយយើងពេលនិយាយទៅអស់ហើយខ្ញុំគ្រូមានជំនួយផ្សេងទៀតថែមហ្នឹងត្រង់សួរចំដល់ដល់បាទ Alrighty. So now some best practices when it comes to running your business. បាទឥឡូវការអនុវត្តខ្លឹមល្អដែលយើងអាចប្រើបានមានចំណុចប្រមាណនេះ I think optimism is a really strong thing in a business. សម្រាប់វិសុទ្ធតែនិយម Staying positive. បាទតែគិតជាវិជ្ជមានចំណិត And
thinking that, you know, we're gonna work this out, even if it gets a little hard. ទោះបីមានបញ្ហាកាលណាយើងនៅកណ្ដាលអត់ទេទីផុយបាទបន្តទៀតបញ្ហាដល់ទៀត And especially if you have employees or people working for you. ជាពិសេសបើនៅពេលដែលយើងមានបុគ្គលិកដែលធ្វើការក្រោមរបបយើងធ្វើការឲ្យយើង It's important to be realistic, but also optimistic. បាទជាការសំខាន់ដែលយើងមានការជាក់លាក់សម្រាប់ការប្រកបការយើងប៉ុន្តែក៏យើងត្រូវមានសុខភាពរួមមកដើររួមប្រាប់គាត់ឲ្យមកប្រកបចាស់ I think a posture of lifelong learning is also important. បាទហើយទី2គឺរៀនសូត្រជាប់ជានិច្ចបាទវាជារឿងសំខាន់ដែររៀនរហូតរៀនអត់ចេះចប់ Always being curious about how you can get better. បាទគឺសូមប្រាប់ខ្លួនឯងថាយើងនៅតែអាចរៀនបានល្អជាងមុនគឺក៏ជប់ដំណឹងឆ្ងល់ពីស្វាស្វែងសារទៀតថែមទៀតរហូត Looking for areas that you can learn, trends in your business that you need to get educated. បាទស្វែងរកចំណុចណាដែលយើងថាអាចមីក្រូអាចនឹងធ្វើអាជីវកម្មវិនិច្ឆ័យថែមទៀតស្រាវជ្រាវចំណុចបាទចូលដល់នេះ Faster routes to football fields. អាចថាមុនជិះផ្លូវនេះបើទៅលឿនដល់តារាឥឡូវជិះកាត់អងប្រហែលផ្លូវណាក៏ទៅលឿនមានក្រោមនេះវាឆ្នៃបាទឆ្នៃពីសាស្ត្រ Running a business also takes a lot of courage. បាទក្នុងការដែលយើងគ្រប់គ្រងមុខជំនួយដំណើរការមុខជំនួយគឺត្រូវការការលើកទឹកចិត្តច្រើន Because there'll be a lot of decisions to make. ពីព្រោះត្រូវមានការសម្រេចចិត្តច្រើននិងតែពាក់ព័ន្ធគ្រប់ផ្នែករបស់ធ្វើការសម្រេចចិត្ត So having the courage to make business decisions. បាទត្រូវមានការលើកទឹកចិត្តឬក៏ជាមហានិកាធ្វើការសម្រេចចិត្តផ្សេង And have difficult conversations if needed. បាទហើយឬក៏ត្រូវចង់ពេលដែលត្រូវនិយាយគ្នាក្តៅបាទត្រូវនិយាយដែរបាទអនាគតទៀត I also think research is very important. It's very similar to lifelong learning. បាទហើយគឺការស្រាវជ្រាវវាជារឿងនៃទី2ដែរគឺការបាទសិក្សាស្រាវជ្រាវបន្ថែម The way that it's different is that you're searching, you're looking for the answers to questions. បាទហើយការដែលយើងស្វែងរកចម្លើយទៅកាន់សំណួរដែលយើងតែសួរអំពីថាមិនឲ្យជីវកម្មមានអសាត្រង់តែណាអញ្ចឹងសួរថាយើងរកចម្លើយមកឃើញសម្រាប់មកបាន Like if you're wondering right now about your target customer, what do they like and what do they not like, that you're going to do research to figure ឧ that ទាហ out. រណ៍ថាបើសិនជាយើងចង់និយាយអំពីការរកអតិថិជនគាត់ដែរអញ្ចឹងយើងសួរថាតើគាត់ចូលចិត្តប្រភេទអ្វីគាត់ចូលចិត្តអ្វីដែលគាត់មិនចូលចិត្តនោះជាសំណួរអញ្ចឹងគឺជាស្វែងរកស្រាវជ្រាវចម្លើយទៅឃើញថាមូលហេតុទីមិនចូលចិត្តពីលើចូលចិត្តអ្វីបានចម្លើយទូយើង And also commitment, this idea that you're committed to your business. បាទហើយនេះគឺជាការតាំងចិត្តផងដែរ It was worth starting, so it's worth giving it your utmost to make it the best that it can be. បាទយើងចំណាយទុនធានចំណាយកម្លាំងច្រើនយ៉ាងដើម្បីចាប់តាមវាអញ្ចឹងក៏ត្រូវតែចំណាយខាងទៀតដើម្បីឲ្យទុកជាកម្មដើរទៅមុខការកាត់បន្ថយ The hardest thing, the most difficult thing about starting a business is actually starting the business. បាទចំណុចដ៏សំខាន់បំផុតដែលធ្វើឲ្យមានការពិបាកក្នុងការចាប់ដើមអាជីវកម្មនេះគឺការដែលមិនចាប់ដើមហ្មងបាទគិតហើយនៅតែប៉ុណ្ណឹងអត់ចេញបានការទេ It's going out and actually saying, hey, I've got this for sale. បាទបើយើងចេញទៅក្រៅយើងប្រាប់ទៅអូខ្ញុំមាននេះផលល្អខ្ញុំចង់លក់តែការលក់អាចបាន So I'm encouraging you to do that soon and to do it in even a little amount. បាទអញ្ចឹងអាចថាចេញគ្រប់ទៅចាប់ដើមធ្វើបាទគិតទៅបានធ្វើវាគុំគាត់គិតអញ្ចឹងតែចាប់ដើមបាទទៅទៅមុន For example, rapid footballs. បាទឧទាហរណ៍ជាអាជីវកម្មរបស់ខ្ញុំគឺបានលឿនបាទលឿន I just found out that I can't afford and I don't have access to my cooking. បាទខ្ញុំទើបតែដឹងថាឥឡូវគឺខ្ញុំមានស្ទើរលុយបន្តិចដឹងខ្ញុំអត់អាចជួលឡានឬមានឡានដាក់ប៉ាល់ទៀតទេ So what should I do? អញ្ចឹងទៅធ្វើម៉េចឥឡូវពេលអត់មានឡានទេ Should I just give up the whole គឺខ្ញុំចូលរកស៊ីបាទខ្ញុំជុំរកស៊ីឲ្យតាមរយៈឡានតែគេហើយទៅ I don't know. Bag would be very difficult. ខ្ញុំត្រូវធ្វើឥឡូវខ្ញុំត្រូវស្ពីខំប៉ាល់យកដើរជិះអត់ទៀតខ្ញុំ Good though. But if you look, I don't think it's going to hold all the football. តែយើងប្រើម៉ូតូដែលគឺដាក់បាល់ដាក់មកពីកែដាក់បាល់សុខវាទី So unfortunately, I have to start with fewer បាទ footballs. អញ្ចឹងទៅមកគឺបានវាដឹកពីមិនសិនទៅបានហើយខ្ញុំអាចដាក់បាន Even though I have fewer footballs, though, I still have rapid បើ footballs. ទោះបីខ្ញុំមានផលចំនួនតិចប៉ុន្តែគឺអាជីវកម្មគឺនៅតែឈ្មោះដដែលបាទ I can still do my business. ខ្ញុំនៅតែអាចធ្វើអាជីវកម្មបានដែរ So
start soon and start small. បាទចាប់ដើមកុំយូរពេកបាទឥឡូវចាប់តាមទៅហើយសូមចង់ពីតូចទៅមុនបាទ You just have the same thing to say. បាទលោកគាត់ចែកលេខទៅគាត់គាត់តែរៀនដែរ The scripture Jeremiah 29:11 is a very popular scripture in the បាទ U.S. គឺនៅពីយេរេមៀលេខប៉ុន្មាន If you know it, it says God is speaking through the prophet Jeremiah. បាទគឺជាកពីដែលព្រះជាអ្នកទ្រង់មានបន្ទូលទៅកាន់លោកយេរេមៀ And he says, I know the plans I have for you, plans for your well-being, not disaster, to give you a future and a hope. បាទជាអាណាបុគ្គលវិញគឺយេរេ បាត់ មៀ ប្រយោគអាមួយបន្ទូលថាអញស្គាល់តែដែលអញគិតពីដំណើរឯងដល់គ្នាមិនមែនគិតធ្វើស្ដាប់ក្រក់ទេគឺគិតឲ្យបានស្ដីសម្វិញដើម្បីដល់ចូលបំផុតឲ្យឯងដល់គ្នាបានសង្ឃឹមបានស្ដីសង្ឃឹម But that doesn't give the context to Jeremiah 29. បាទហើយប៉ុន្តែដូចជាមិនបានមានបាក់បោះឆ្លើយតទៅក្នុងកម្មវិធីយេរេមៀទេ The nation has been hauled off to Babylon. បាទគឺជាតិសាសន៍គឺត្រូវបានបាទនេះទៅក្រុងបាប៊ីឡុន All their dreams have been shattered. បាទគឺមានក្តីសុបិនក្តីប្រាថ្នាគឺបែកញែកហើយ And in verse 10, God says, in 70 years, I will come and rescue you. ប៉ុន្តែនៅក្នុងខ10ព្រះអង្គទ្រង់បន្ទូលថា70ឆ្នាំក្រោយបន្ទាប់អញនឹងមកឲ្យសង្គ្រោះឯងវិញ So, in other words, it's not going to be easy for the next 70 years. បាទយើងដឹងថាហើយយើងមិនមានងាយស្រួលទេត្រូវរងចាំដល់70ឆ្នាំដើម្បីឲ្យមានការស្រួលឡើងវិញ Just as starting a business is hard work and it can be difficult. បាទដូចគ្នានឹងការចាប់ផ្ដើមមុខជំនួយដែរគឺមិនមែនជាការងាយស្រួលទេហើយពិបាក I have failed multiple times at business. សម្រាប់ខ្ញុំផ្ទាល់ខ្ញុំមានបទពិសោធន៍ដួលរលំច្រើនដង3 5ដងច្រើន But in Jeremiah 29, verse 12, God says, ប៉ុន្តែក្នុងការគម្ពីរយេរេមៀចំពោះ29ខ12 He says, if you pray, I will hear. ប្រសិនបើឯងអធិដ្ឋាន And អូ if ខេ you, គឺស្មាននោះឯងរកគ្នានឹងអំពាវនាវដល់ឯងនឹងអធិដ្ឋានដល់ឯងរួចឯងនឹងយល់ព្រមបាន and if you search for me, I'll be here. បាទបើឯងរកគ្នាស្វែងរកឯងនឹងឲ្យនឹងឃើញផង And so I want to agree with John. The best thing to do is start your business. បាទខ្ញុំយល់ស្របជាមួយនឹងគំនិតរបស់លោកគ្រូចោតគឺថាសូមចាប់ផ្ដើមធ្វើវាទៅហើយចាប់តាមពីតូចទៅមុនបាទចាប់ដល់ទូបាទហើយគឺសិន I want to reiterate what he said about set goals, write them down, and measure your progress. បាទខ្ញុំចង់នឹងចិត្តឲ្យគ្រូសូមសរសេរគោលបំណងឬគោលដៅចូលហើយចាប់តាមធ្វើហើយនឹងពិនិត្យមើលវាឡើងវិញថាយើងធ្វើបានដល់ចំណុចណាហើយដើម្បីតាមដានវាបន្ត But remember, in the middle of all of the hard times, God is with you. ប៉ុន្តែសូមចូលចាំថាក្នុងកលៈសាស្ត្រគ្រាលំបាកមួយសូមចាំថាយើងមានព្រះអង្គដែលគង់នៅជាមួយដែលចាំជួយយើង He is your partner. ព្រះអង្គគឺជាដៃគូដ៏ស្មោះត្រង់ដ៏ល្អសម្រាប់យើង He's always there for you to talk to. បាទព្រះអង្គទ្រង់គង់រងចាំយើងជានិច្ចក្នុងការយើងអាចចូលទៅព្រះអង្គបាន And through the good times of the business or the hard times of the business, He is for you. បើទោះបីជាឆ្លងកាត់ពេលវេលាពិបាកឬក៏សំណុកណាស់ព្រះអង្គគឺគង់នៅជានិច្ចដើម្បីជួយយើង In Ephesians, one of my favorite verses, Paul writes, that you have been saved for a purpose. I've created you for good works. Paul is the one that started us on this journey by inviting Russ and I to come. So, Paul, thank you for the invitation and for having us. Again, បាទខ្ញុំគ្រូប៉ូដែលគាត់បានរៀបចំដើម្បីឲ្យខ្ញុំបានមកទីនេះជាមួយគ្រូរ៉ាំការចែករំលែកចំណេះដឹងជាមួយការគូគ្រូ And John has done an incredible amount of work to get us to this point where we're done with this session. So thank you, John. Thank you to his lovely wife for partnering with him in this ministry, their son Nico, for bringing a lot of joy to their life as បាទ well. ខ្ញុំក៏សូមអរគុណដល់គ្រូចនផងដែរក្នុងការដែលគាត់ចំណាយពេលចំណាយកម្លាំងជាច្រើនហើយរៀបចំកម្មវិធីផ្សេងដើម្បីដំណើរការទៅបានហើយអរគុណដល់គ្រូការរកផងដែរក្នុងការដែលសហការគ្នាជួយគ្នាបាទ Thank you to you all
for being here this week. បាទអរគុណដល់លោកគ្រូគ្រប់ផងដែរដែលចំណាយពេលវេលាស្ទើរតែមួយសប្តាហ៍ពេញមករៀននៅទីនេះ It's been an amazing week for me, learning about all of you all and បាទមួយស what ប្តាហ៍ you នេះ care គឺ about. មានអំណរមែនតើគឺល្អមែនទែនសម្រាប់ខ្ញុំដែលខ្ញុំអាចនឹងរៀននិងស្គាល់ពីលោកគ្រូខាងទៀត We will be praying for you and your businesses and your churches. បាទខ្ញុំនឹងបន្តការអធិដ្ឋានសម្រាប់លោកគ្រូនិងអាជីវកម្មរបស់លោកគ្រូនិងក្រុមអ្នកបងប្អូនគ្រប់គ្នា So thank you to you all for បាទ being អរ here. គុណបងប្អូនទាំងអស់